ូវនេះមកដល់ក្នុងប្រគាថាទី70 174ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រមគ្រូនៃយើងព្រះអង្គទ្រង់សំដែងប្រារព្ធចំពោះប្អូនស្រីបង្កើតរបស់ព្រះអនុរុទ្ធនឹងឯចំពោះប្អូនស្រីបង្កើតរបស់ព្រះអនុរុទ្ធប្អូនស្រីបង្កើតរបស់ព្រះអនុរុទ្ធនឹងឈ្មោះរបស់នាងគឺនាងរោហិណីបាទរោហិណីរោដាក់ស្រោបាទហោដាក់ស្រៃណោដាក់ស្រៃរោហិណីបាទនាងរោហិណីនឹងគឺជាប្អូនស្រីបង្កើតរបស់ព្រះអនុរុទ្ធនៅសំពុតបោសាទទាំងអស់ជ្រាបសាច់រឿងហ្នឹងព្រះអនុរុទ្ធគឺជាបងប្អូនជីដូនមួយជាមួយនឹងព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងជីដូនមួយណាបាទត្រូវជាជីដូនមួយហើយដំណើរសាច់រឿងហ្នឹងគឺកើតមានពេលដែលព្រះអង្គគង់នៅវត្តនិក្រូធិរាមដែលវត្តនិក្រូធិរាមហ្នឹងគឺនៅនឹងជិតទីក្រុងកបិលវត្ថុបុរីបាទវត្តនិក្រូធិរាមហ្នឹងហើយវត្តនិក្រូធិរាមហ្នឹងគឺក្សត្រទាំងពីរត្រកូលហ្នឹងអ្នកកសាងថ្វាយព្រះអង្គគឺកោលយៈត្រកូលនិងសក្យៈត្រកូលដែលជាអ្នកកសាងអារាមនិក្រូធិរាមហ្នឹងថ្វាយចំពោះព្រះបរមគ្រូជាអង្គម្ចាស់នៃយើងដើម្បីព្រះអង្គគង់ពុទ្ធបរិស័ទដែលបានអញ្ជើញទៅស្រុកឥណ្ឌាបាទគឺបើយើងចង់ទៅដល់វត្តនិក្រូធិរាមហ្នឹងគឺមិនមែននៅប្រទេសឥណ្ឌាទេសប្តាហ៍ថ្ងៃនេះគឺនៅត្រង់ប្រទេសនេប៉ាល់បាទនៅត្រង់ប្រទេសនេប៉ាល់ហើយវត្តនិក្រូធិរាមនេះនៅសាលគ្រឹះធំជាងគេបាទនេះគ្រឹះធំជាងគេបើនិយាយពីជើងកោះព្រះវិហារគឺកន្លែងខ្លះនៅសាលក្បាច់ណាញាតិញោមដែលបានជើញទៅដល់ហ្នឹងដើរសម្លឹងមើលជុំវិញវិហារហ្នឹងទៅឃើញហ្នឹងបាទកន្លែងខ្លះនៅសាលក្បាច់សម័យដើមហ្នឹងសាលគេអភិរក្សទុកដល់សពថ្ងៃហ្នឹងឯងតើដែលពួកក្សត្រទាំងពីរនគរគឺនគរកបិលវត្ថុបុរីនិងនគរទេវតហៈដែលបានកសាងវត្តនឹងថ្វាយព្រះអង្គថ្វាយព្រះពុទ្ធជាអង្គម្ចាស់ហើយព្រះអង្គទៅគង់នៅនឹងទីអារាមពេលវេលាដែលព្រះអង្គគង់ចាំវស្សានៅវត្តនិក្រូធិរាមនឹងសេចក្តីនៅក្នុងសាច់រឿងនឹងចេះព្រះអនុរុទ្ធបាទលោកបាននិមន្តទៅកាន់ក្រុងកបិលវត្ថុបុរីព្រះអនុរុទ្ធណាអេតតកៈផ្នែកខាងទិព្វចក្ខុបាទលោកនិមន្តទៅខាងនគរកបិលវត្ថុបុរីចូលទៅកាន់នគរពរាជជវងសានវងពញាតទាំងអស់នឹងទទួលស្វាគមន៍ព្រះអនុរុទ្ធដោយសាទរទទួលសាទរដោយរីករាយ
ព្រោះព្រះអនុរុទ្ធហ្នឹងក៏ជាបរិជ្ជបុត្ររបស់ស្ដេចហ្នឹងដែរអញ្ចឹងញាតិហ្នឹងទទួលសាទរដោយរីករាយបើដោយសុបាយបិលៃតែប្អូនស្រីរបស់ព្រះអនុរុទ្ធនាងរោហិណីហ្នឹងអត់បានមកថ្វាយបង្គំមកទទួលបដិសន្ថារៈចំពោះលោកម្ចាស់បងទេអត់ទេព្រោះអីព្រោះនាងរោហិណីហ្នឹងកើតរោគរោគហ្នឹងរោគសើស្បែកហ៎បងរោគលំអស់សើស្បែកសពថ្ងៃហ្នឹងយើងថារោគស្រែងអីចឹងទៅរោគសើស្បែករោគលំអស់ស្បែកហ្នឹងមិនស្អាតអីធម្មតានាងកំមកំមមិនថាតែសម័យយើងសពថ្ងៃទេសម័យព្រះដូចតែគ្នាហ្នឹងកាលណាស្បែកមិនស្អាតមិនហ៊ានបច្ចេកសាច់ដើរខាងក្រៅឲ្យគេឃើញទេព្រោះខ្មាស់ព្រោះខ្មាស់ខ្មាស់ខ្មាស់មនុស្សខ្មាស់កលោះកលោះខ្មាស់អ្នកដតីដូចយើងសពថ្ងៃចឹងដែរហ្នឹងពេលខ្លះបច្ចេកសាច់ឲ្យគេឃើញហ្នឹងដោយសារសាច់វាស្អាតដែរទេបានជាប្រឹងបច្ចេកហ្នឹងទេបើមិនជឿសាស្បែកសិតតែលំោះមកបើហ៊ានស្លៀកខ្លីសពថ្ងៃហ្នឹងគឺសម័យគេសម័យខ្លីហ្នឹងមិនមែនតែនៅស្រុកគេទេស្រុកយើងក៏សម្បូរបែបប៉ុន្តែសនំពោបងប្អូនយើងចេះបើថាចង់ស្លៀកខ្លីអីយ៉ាងណាយ៉ាងណាសុំមេត្តាកុំស្លៀកចូលវត្តអីបើស្លៀកដើរកំសាន្តមាត់សមុទ្រមាត់ទន្លេរាំងកសាលជប់លៀងខនសឺតជប់លៀងពិធីភ្ជាប់ពាក្យអីចឹងទៅចេះតែស្លៀកទៅខ្លីអីយ៉ាងណាទៅក៏គ្មានពីណាគេថាអីប៉ុន្តែសុំមកមុខបងស្រីក៏ដូចជាបងស្រីទាំងអស់គ្នាដែលបានស្ដាប់ឮទាំងតាមវិទ្យុទាំងតាម Facebook ហ្នឹងគឺសុំមេត្តាថាបើជ្រុលស្លៀកខ្លីក៏ស្លៀកចូលវត្តតាំងចិត្តអញ្ចឹងហ្មងបើនេះអាត្មាសនុំពរទេបើហ្នឹងហើយហើយក៏ការសនុំពរទេវាមិនមែនជារឿងអាក្រក់អីដែរហើយយើងគិតមើលខ្លួនឯងទៅហេតុអីបានអាត្មាថាអញ្ចឹងថាសុំបើស្លៀកខ្លីកុំស្លៀកចូលវត្តទៅស្លៀកតាណាស្លៀកទៅបើតែជ្រុលស្លៀកខ្លីហើយចង់បច្ចេកសាច់អួតសាច់អីគឺសុំអញ្ជើញក្រៅវត្តទៅមិនខ្វះទេកន្លែងបច្ចេកកន្លែងអួតមកវត្តទៅគ្មានអួតណាទេអួតទៅលោកនោះបងអញ្ចឹងបាច់ទេមិនបាច់ប្អួតលោកអីទេហ្នឹងហើយនេះដែលអាត្មាសនុំពរទេបងចូលមករឿងនាងរោហិណីហ្នឹងវិញថាស្បែកមិនល្អកើតជំងឺសើស្បែកហ្នឹងអត់ហ៊ានស្លៀកពាក់ខ្លីបងអត់ហ៊ានស្លៀកខ្លីហើយក៏មិនហ៊ានសាច់ហ្នឹងឲ្យចេញដើម្បីឲ្យអ្នកដតីសំបីតែញាតិរបស់ខ្លួនហ្នឹងមិនទាំងបានឃើញស្បែករបស់នាងផងនោះសោះអីខ្មាស់ព្រោះរូបរាងរបស់នាងហ្នឹងគឺកើតជំងឺសើស្បែកអញ្ចឹងមិនហ៊ានបច្ចេកសាច់ទេរុំចិត្តឆឹងរុំចិត្តដោយស្បៃមើលសាច់នាងមិនឃើញទេព្រះអនុរុទ្ធហ្នឹងលោកនិមន្តទៅដល់បាទនិមន្តទៅដល់កន្លែងពរិយដំណាក់ហើយក៏ឃើញក្លែកមើលទៅឃើញពញាតវងសានវងអីទាំងអស់ឃើញមកស្វាគមន៍ទទួល
ព្រះអនុរុទ្ធនឹងគឺដោយកក់ក្តៅដោយញញឹមបាត់ញាតិញាតិមកដល់នឹងគឺសប្បាយចិត្តដោយខ្ញុំកណាអាត្មាភាពសំដែងពីយុគមិញក្នុងគាថាទី173នោះថាញាតិដែលបាត់ហើយត្រឡប់មកវិញទទួលសាទរដែលរីករាយយ៉ាងណាបនក៏យ៉ាងដែរអញ្ចឹងញាតិដែលបាត់គ្នាហើយយូរយូរជួបគ្នាម្ដងសប្បាយចិត្តនឹងបានជួបតើសប្បាយចិត្តនឹងបានជួបតើព្រះអនុរុទ្ធលោកមើលចុះមើលឡើងមិនឃើញនាងរោហិណីដែលជាប្អូនស្រីមិនដឹងទៅឯណាចឹងក៏សួរបញ្ញាតចុះនាងរោហិណីជាប្អូនស្រីព្រះកណ្ដថាហ្នឹងគឺនាងទៅឯណាក៏មិនឃើញញាតទាំងឡាយហ្នឹងក៏ទូលប្រគេនថាលោកម្ចាស់នាងរោហិណីហ្នឹងបានមកទេព្រះអង្គហើយសួរតើហេតុអីបានមកតើបបិទ្ធលោកម្ចាស់នាងរោហិណីហ្នឹងគឺរោគសើស្បែកព្រះអង្គមិនមែនតែមកមិនមកជួបលោកម្ចាស់ទេនៅសពថ្ងៃហ្នឹងក៏មិនបង្ហាញសាច់មិនចេញសាច់អីឲ្យអ្នកណាអីឃើញនេះចង់ចេញក្រៅពីព្រះរាជដំណាក់គឺទាល់តែរុំស្បែកចិត្តមានតែណាមើលឃើញមុខមើលឃើញដៃជើងអីទេដោយសារអីបាននាងរុំអញ្ចឹងតែដោយសារនាងកើតរោគសើស្បែកនឹងខ្មាស់គេណាមួយខ្សែស្រឡាយស្ដាច់ផងកើតជំងឺសើស្បែកធ្វើមើលតអ្នកក្រលហិមលហាមគ្មានផ្ទះសំបែងនៅសម្បុលមិនស្អាតមិនល្អអង្គេកើតទៅជារឿងខ្មាស់បើកើតទៅជារឿងខ្មាស់អញ្ចឹងបានព្រះនរុត្តមលោកមានប្រសងខតិកាក្នុងកាលនោះថាឥឡូវចូលអ្នកទាំងឡាយទៅហៅនាងមកជួបអាត្មាបន្តិចញាតហ្នឹងក៏ទៅហៅនាងរោហិណីហ្នឹងមកនឹងដល់ឥឡូវនាងរោហិណីហ្នឹងមកថ្វាយបង្គំព្រះអនុរុទ្ធដោយសេចក្តីគោរពហើយបានព្រះអនុរុទ្ធហ្នឹងលោកសួរមនាលនាងរោហិណីហេតុអីបានមិនមកជួបអាត្មាហ្នឹងប្អូនស្រីបកើតរបស់លោកណាសួរអញ្ចឹងហេតុអីបានមិនមកជួបអាត្មាដល់ពិតលោកម្ចាស់ខ្ញុំកណានឹងបានជាមិនហ៊ានមកជួបលោកម្ចាស់នឹងដោយសាររោគសើស្បែកនឹងវាកើតមកសាច់មិនល្អស្បែកមិនល្អបានជាខ្មាស់មើលលោកម្ចាស់ឃើញស្រាប់ទៅទៅណាមណាទៅតល់ទៅរុំចិត្តខ្លួនអញ្ចឹងលោកម្ចាស់ហើយមិនល្អទេមិនប្រសើរទេបានព្រះអនុរុទ្ធនឹងលោកសួរមនាលប្អូនស្រីហើយចុះប្អូនចង់ជាអត់យីម្ចាស់បងរឿងអ្វីនឹងខ្ញុំកណានឹងមិនជាចង់ឲ្យប្រាថ្នាអីប្រមាណទេប៉ុន្តែបើរឿងជានឹងគឺចង់ណាស់លោកម្ចាស់បងហើយក្នុងនាមជាមនុស្សស្រីចង់បានសាច់ស្អាតសាច់ល្អហើយជាព្រះរាជបុត្រីរបស់ស្ដេចផងហើយបែរជាបានមករូបរាងអញ្ចឹងมันជាទីត្រេកអរมันជាទីរីករាយសោះមិនតែអ្នកដតីទេខ្ញុំកណាខ្លួនឯងហ្នឹងក៏មិនរីករាយជាមួយនឹងរូបហ្នឹងផងឥឡូវបងប្អូនស្រីចង់ជាធ្វើតាមអាត្មាព្រះអនុរុទ្ធលោកប្រាប់បងប្អូនលោកហ្នឹងណានឹងឥឡូវកសាងសាលាឆានមួយទៅអ្នកញាតិញោមស្ដាប់អ្នករូបមិនល្អស្ដាប់ត្រង់ហ្នឹងបើអ្នកស្បែកមិនល្អ
អាត្មាមិនមែនប្រកាសថាស្បែកល្អទេមើលសើក្បាលដៃគោលទេគ្រាន់តែថាជួយប្រាប់គ្នាបើប្រុសឬអាត្មាទៅមិនសូវអីទេវាមិនអេទេបាទតែបងស្រីស្រីបងអូនស្រីស្រីដែលស្បែកមិនល្អដែលសារកម្មអីស្ដាប់រឿងហ្នឹងទៅដឹកឃើញបបកម្មរបស់ខ្លួនឯងនេះប្រហែលស្ដៀងស្ដៀងរោហេណីដែរដឹងឥឡូវព្រះអនុរុទ្ធលោកប្រាប់បងអូនលោកថាឥឡូវនាងបងស្រីចង់ជាទេតើបើពិតលោកម្ចាស់បងខ្ញុំកណាចង់ជាឥឡូវបើចង់ជាធ្វើសាលាឆាន់ទៅសាលាឆាន់ណាសាលាកលែងសម្រាប់និមន្តភិក្ខុសង្ឃឆាន់មិនមែនសាលាឆាន់នៅវត្តទេទៅវត្តយើងឲ្យតែហៅសាលាឆាន់សាលាឆាន់ហ្នឹងគឺសាលាធំហើយប៉ិនណាសាលាតាមផ្លូវសាលាទៀនភូមិគ្រឹះកលែងណាមួយសម្រាប់ធ្វើទៀនក៏គេហៅសាលាឆាន់ដែរព្រោះអីព្រោះបាននិមន្តភិក្ខុសង្ឃឆាន់ចឹងក៏គេហៅសាលាឆាន់ដែរបើទៅបានទៀងរោហើយនេះថាលោកម្ចាស់បងចុះបើខ្ញុំកណាចាត់ចែងធ្វើសាលាឆាន់នឹងតើបានបរិខាបានទ្រព្យសម្បត្តិឯណាយកទៅធ្វើព្រះនរតលោកសួរទៅចុះបងអូនស្រីសពថ្ងៃនឹងមានទ្រព្យសម្បត្តិផ្ទាល់របស់ខ្លួនទេថាបើពិតលោកម្ចាស់បងខ្ញុំកណាមានតែគ្រឿងអភរណៈជាប់ខ្លួនគ្រឿងអភរណៈជាប់ខ្លួនរបស់នាងហ្នឹងបើសិនជាឆ្នៃបានអាចយកទៅលក់ហ្នឹងយកទៅលក់ហើយយកទៅលក់ហើយបានកម្រៃប៉ុន្មានយកមកចាត់ចែងកសាងសាលាឆាន់ហ្នឹងទៅហើយធ្វើពីរជាន់ចុះបើខ្ញុំកណាលក់បានជាកម្រៃមកហើយហើយចាត់ចែងធ្វើតើបានពីណាទៅជួយឈរជំហរមើលទីកន្លែងចាត់ចែងធ្វើនោះព្រះអនុរុទ្ធថាអីទេបងស្រីហើយនេះញាតទាំងអស់ហ្នឹងញាតរបស់យើងទាំងអស់ហ្នឹងពញាតវងសានវងនឹងជួយជំហរឈរដើម្បីធ្វើឲ្យហើយទៅជំនួសនាងទៅបានហើយហើយអាត្មាក៏នៅហ្នឹងដែរអាត្មាក៏អត់ទៅណាដែរនឹងព្រះអនុរុទ្ធលោកថាអញ្ចឹងអាត្មាក៏អត់ទៅណាដែរអាត្មាក៏នៅហ្នឹងដែរអាយតានាងតែនាងធ្វើហេលោកម្ចាស់រឿងធ្វើគឺខ្ញុំកណារីករាយនឹងធ្វើបាទព្រមធ្វើចាត់ចែងឲ្យគេធ្វើសាលាឆាន់នឹងសាលាឆាន់នឹងគឺកន្លែងសម្រាប់និមន្តព្រះភិក្ខុសង្ឃដើម្បីទៅឆាន់នៅនឹងចាត់ចែងធ្វើឲ្យធ្វើពីរជាន់បាទពីរជាន់ជាន់ខាងលើសម្រាប់ភិក្ខុសង្ឃលោកឆាន់បាទជាន់ខាងលើហើយជាន់ខាងក្រោមគឺសម្រាប់ដាក់ជាក្អមទឹកដាក់ជាពាងទឹកសម្រាប់មនុស្សធ្វើដំណើរផ្លូវឆ្ងាយចូលមកហត់អស់កម្លាំងអីអាចទទួលទានទឹកនៅសាលារបស់នាងបានអញ្ចឹងមិនមែនបានប្រយោជន៍តែភិក្ខុសង្ឃទេសាលាឆាន់ហ្នឹងគឺបានប្រយោជន៍សម្រាប់សាធារណជនធ្វើដំណើរកាត់ពីក្រុងមួយទៅក្រុងមួយកន្លែងមួយទៅកន្លែងមួយស្រីទឹកចូលមកផឹកទឹកនឹងបានណាពីមុនគឺអញ្ចឹងវាគ្មានដូចឥឡូវទេបាទមិនចាំបាច់និយាយអីសម័យពុទ្ធកាលទេកាលពីសម័យមុនអាត្មានៅតូចតូចហ្នឹងមិនមែនសម័យអីទេឆ្នាំប្រហែលជាឆ្នាំ9ជាង91 92អីហ្នឹងកាលនោះស្រុកយើងនៅក្រទៅងើបពីសង្គ្រាមដែរមិនទាន់ជាស៊ីវិល័យអីដូចសម័យបច្ចុប្បន្ននេះទេកាលនោះអាត្មានៅចាំមានមីងមីងពូពូគាត់ដើរដូរវិជែងដូរអង្គណាក៏ដើរដូរវិជែងដូរ
អីហ្នឹងយកខ្ទឹមយកអីទៅដូរយកអង្គរយកស្រូវអីហ្នឹងតាមភូមិតាមផ្ទះសួរទៅនៅស្រុកនេះស្រុកនោះហើយការសម័យហ្នឹងជំនាន់ហ្នឹងគឺគាត់នៅសុំទឹកតាមផ្ទះហូបតាបងថ្ងៃណាសុំទឹកហូបតាដើរទៅដល់ផ្ទះណាងខ្ញុំដូរប៊ីចេងប៊ីចេងនេះខ្ញុំដូរដោះយកទៅអង្គរដើម្បីយកទៅហូបញ៉ាំកាលអាត្មានៅទុយទុយនោះធ្លាប់ឃើញអញ្ចឹងហើយក៏សុំទឹកសុំអីហូបទៅបើលើគេឡើងសុំហើយទឹកសុទ្ធគេទៅដល់ឡាកាន់តែមានទៅកាន់តែល្អទៅកាន់តែឆើតឆាយទៅមនុស្សកំណាញ់បងមនុស្សលែងចិត្តល្អមនុស្សកំណាញ់កាលពីមុនខ្ទឹមម្រេចស្លឹកជីស្លឹកបាសស្លឹកក្រីសុំគ្នាបានបងឥឡូវនេះសុំអត់ហ៊ានសុំទេខ្លាចថោកបងមិនហ៊ានសុំទេខ្លាចថោកតែសុំថោកហ្នឹងហើយចឹងកាន់តែជឿនលឿនកាន់តែទំនើបមនុស្សកាន់តែកំណាញ់មនុស្សកាន់តែខ្លាចគ្នាមនុស្សកាន់តែចិត្តលែងបានចិត្តកាន់តែកំណាញ់តើកាន់នៅក្រចិត្តល្អដល់កាន់តែមានទាំងអស់គ្នាទេបើអញ្ចឹងនាងធ្វើសាលាជាន់ខាងលើសម្រាប់ភិក្ខុសង្ឃឆាន់និមន្តភិក្ខុសង្ឃឆាន់ជាន់ខាងក្រោមសម្រាប់ដាក់ខំទឹកទៀងទឹកដើម្បីឲ្យសាធារណជនធ្វើដំណើរកាត់ទីនឹងទៅបានទទួលទៀនទឹកនឹងផងហើយនាងបោសសម្អាតសាលានឹងញាតិញោមពុទ្ធបរិស័ទបោសសម្អាតសាលានឹងស្រាប់តែរោគសើស្បែករបស់នាងហ្នឹងពេលដែលនាងបោសសម្អាតបដើបដើចឹងទៅរោគហ្នឹងវាចេះតែស្រាក់បន្តិចម្ដងបន្តិចម្ដងវាឃើញលទ្ធផលភ្លាមភ្លាមអញ្ចឹងតោះឃើញលទ្ធផលភ្លាមភ្លាមចាប់ផ្ដើមសប្បាយចិត្តហ៊ីម្ចាស់បងប្រាប់តែធ្វើទៅបានជាប្រយោជន៍ចង់ជារោគឥឡូវជាមែនជាម្ដងបន្តិចម្ដងបន្តិចតើតើបានធ្វើពិធីឆ្លងឆ្លងសាលាបុណ្យនឹងសាលាឆាន់នឹងហើយដល់ពេលធ្វើពិធីឆ្លងនិមន្តព្រះភិក្ខុសង្ឃមានពុទ្ធជាប្រធានហើយពុទ្ធដែលនាងរហើយនឹងគឺជាដូនមួយដែរបើជាដូនមួយជាមួយនឹងពុទ្ធជាអង្គម្ចាស់នឹងនិមន្តពុទ្ធជាប្រធានមកព្រះអង្គទ្រង់ទទួលភត្តាហារនៅលើសាលាឆាន់របស់នាងរោហិណីប៉ុន្តែនាងអត់មកនាងនៅក្នុងបន្ទប់នៅបរិយដំណាក់ឯនោះចាត់ចែងទៀនហ្នឹងឲ្យតែអ្នកបម្រើអីចាត់ចែងទៀនពញាតអីចាត់ចែងទៀនទេហើយនាងរោហិណីហ្នឹងមិនហ៊ានមកទេខ្មាស់ព្រះបើតែត្រឹមបងប្រុសព្រះអនុរុទ្ធហ្នឹងអត់ខ្មាស់ទេប៉ុន្តែឡំម្ចាស់បងថ្នាក់ដល់ជាពពុតទៅហើយហើយដល់ជាពពុតទៅហើយហើយលោកនិមន្តមកហើយទាំងមិនដែលបានជួបលោកផងដល់តែពេលជួបដំបងឯងនៅមានរោគសាស្បែកចឹងដូចជាមិនសមមិនតំណងមិនស័កសមសោះចឹងមិនជួបពពុតទេញាតិញោមតែព្រះអង្គទ្រង់សម្រេចផាត់តកិច្ចហើយព្រះអង្គសួរសួរអ្នកចាត់ចែងទៀននៅទីនឹងថាសាលាទៀននេះជារបស់អ្នកណាព្រះអង្គត្រាស់សួរព្រះអនុរុទ្ធនឹងលោកទ្រង់ទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនជារបស់ព្រះនាងរោហិណីដែលជាប្អូនស្រីរបស់ខ្ញុំព្រះអង្គព្រះពុទ្ធជាអម្ចាស់សួរទៅចុះឥឡូវនាងរោហិណីនឹងទៅឯណាហើយបានព្រះអនុរុទ្ធថាបបិទ្ធព្រះអង្គដល់ចម្រើននាងនៅក្នុងរាជដំណាក់ឯនោះព្រះអង្គបាន
ព្រះសាស្តាព្រះអង្គត្រាស់ថាអ្នកទាំងឡាយចូលទៅហៅនាងមកបានអ្នកទាំងឡាយជាយាតនោះទូលព្រះអង្គថាបបិទ្ធព្រះអង្គនាងរោហិណីនេះមិនប្រាថ្នាថាមកធ្វើទានទេថ្ងៃនេះព្រោះអីព្រោះរោគរបស់នាងនឹងនៅមាននៅឡើយស្រាក់មែនរយៈពេលធ្វើសាលាឆាន់នឹងស្រាក់ពីរោគមែនប៉ុន្តែវាមិនទាន់ស្រាក់អស់ហើយណាមួយខ្មាស់ព្រះអង្គផងនាងរោហិណីនឹងបានមកទេព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាឥឡូវនេះទោះបីជាយ៉ាងណាក៏ដោយចូលអ្នកទាំងឡាយទៅយាងនាងរោហិណីនឹងមកជួបតថាគតមកបានញាតទាំងឡាយនឹងទៅយាងព្រះនាងរោហិណីនឹងមកនាងនោះមកព្រះហើយទៅយាងមកទៅហើយបើមកពេកមានណាដែលទៅប្រឆាំងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នោះតើទោះបីកលៈទេសៈណាតើព្រះហៅឲ្យត្រូវតែមកមិនថានាងនេះសម្បីបរិជាខ្លះសម័យព្រះតើព្រះមានព្រះពុទ្ធបំណងចង់ជួបហើយគឺត្រូវតែបានជួបតើនាងរោហិណីហ្នឹងក៏មកដល់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហើយព្រះអង្គសួរមនាលនាងរោហិណីហេតុអីបាននាងមិនមកជួបតថាគតនាងរោហិណីនឹងទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនរោគសើស្បែកកើតឡើងក្នុងសរីរៈរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងខ្មាស់ពេកតើបាទខ្ញុំព្រះអង្គនឹងមិនហ៊ានមកជួបព្រះអង្គនឹងប្រសាសន៍ស្ដាព្រះអង្គត្រាស់ថានាងដឹងទេបងស្រីរោគដែលអាស្រ័យនៅក្នុងខ្លួនរបស់នាងនឹងគឺអាស្រ័យនឹងកម្មរបស់នាងដែលបានធ្វើហើយពីអតីតអ្នកញាតិញោមចាំស្ដាប់ញោមស្រីស្រីបងស្រីស្រីអីដែលមានរូបរាងមិនសូវស្អាតស្បែកមិនសូវល្អលៀបលេនៅបាត់ហ្នឹងបើនៅខ្មៅនៅជាប់នៅតែឡើងកទួលអីចឹងទៅតបៅអីកន្លែងកន្លែងនេះកន្លែងនោះអីចឹងទៅចឹងស្ដាប់រឿងហ្នឹងប្រហែលជាត្រូវខ្លះមិនដឹងហើយយើងសម័យកម្មរបស់យើងចឹងទៅព្រះអង្គត្រាស់នឹងនាងរោហិណីតានាងបងស្រីតាមពិតទៅវាសំហេតុផលសំគួរនឹងរោគដែលកើតនៅក្នុងកាយរបស់ប្អូនហើយព្រោះអាស្រ័យកម្មពីអតីតបាននាងរោហិណីថាបបិទ្ធព្រះអង្គចុះអតីតខ្ញុំព្រះអង្គនឹងធ្វើកម្មអីទៅបានព្រះសម្មាសម្ពុទ្ធជាអម្ចាស់លើកយកនៅបបកម្មរបស់នាងពីអតីតកាលនោះនាងកើតជាមហេសីណាបានជាមហេសីរបស់ស្ដេចមកព្រះអង្គនៅក្រុងពារាណសីជាប្រពន្ធស្ដេចណាញាតិញោមប្រពន្ធស្ដេចសម័យនោះមិនមែនលេងថេងអីកាលពីអតីតជាតិប្រពន្ធស្ដេចហើយមិនមែនបន់ទាំងតិចទេរោហិណីនឹងនោះអាត្មាធ្លាប់សម្ដែងនៅក្នុងប្រវត្តិរបស់ឧបាសិកាណាឧបាសិកានោះមានតាំងពីទី1រហូតដល់ទីបញ្ចប់ញាតិញោមអាចចង់យកទៅស្ដាប់មកចប់ក៏បានមកយកតែ memory មួយមកមកកុបពីកន្លែងអាត្មាទៅអាត្មាជូនតែឲ្យតែមាន memory មកកុបពីជូនឲ្យតែចង់ស្ដាប់ចង់បានសាវកក៏បានសាវិកាក៏បានឧបាសកក៏បានឧបាសិកាក៏បានឥឡូវសម្ដែងធម្មបទហ្នឹងឲ្យចប់ធម្មបទទាំងអស់ហ្នឹងកាត់តឲ្យស្អាតដាក់មកចប់ជូនញាតិញោមក្រានស្ដាប់ដំណើរសាច់រឿងមួយគាថាហ្នឹងទៅ
រយឥឡូវហ្នឹងគាត់ធ្វើបុណ្យច្រើនណាស់មិនមែនធ្វើតិចទេបានបានជួបពុទ្ធជាប្អូនពុទ្ធអីចឹងទៅពីអតីតជាតិហ្នឹងគឺជាមហេសីរបស់ស្ដេចប៉ុន្តែប្រច័ណ្ឌតើប្រច័ណ្ឌនឹងស្ដេចហ្នឹងប្រច័ណ្ឌជាមួយស្រីរបាំហើយតានាងរបាំនឹងមករំព្រះស្វាមីជាស្ដេចនឹងសម្លឹងញញឹមដូចជាពេញចិត្តនាងណាចូលចិត្តនាងណាបាត់នាងបានសួររកឈ្មោះនាងដូចជាសំដូចជាស្អាតប្រច័ណ្ឌមហេសីនឹងប្រច័ណ្ឌអ្នកប្រច័ណ្ឌប្តីដឹងហើយរៀបវិធីសាស្ត្រកំចាត់នាងនឹងចោលដើម្បីឲ្យព្រះស្វាមីនឹងមើលតែសម្រស់របស់នាងតែមួយមុខបានហើយមិនបាច់មើលនាងស្រីរបស់មិនទេមិនបាច់ទេធ្វើយ៉ាងម៉េចចេះកុំឲ្យសាច់នាងនឹងស្អាតក៏រៀបវិធីសាស្ត្រជាមួយស្នំឯកជាមួយអ្នកនៅចិត្តខ្លួននឹងនាងនឹងក៏បានលំអងនៃខ្ញែញាតិខ្ញុំស្គាល់ហ៎ខ្ញែរបស់ហ៎ខ្ញែនឹងទៅស្រុកខ្មែរយើងក៏មានដែរខ្ញែនឹងនោះបានលំអងខ្ញែនឹងហើយឲ្យចាត់មនុស្សឲ្យទៅហៅនាងរបាំនឹងមកហើយពេលដែលហៅនាងរបាំនឹងមកឲ្យមនុស្សយកលំអងនៃខ្ញែនឹងយកទៅដាក់ក្រាលនៅលើក្រែរបស់នាងរបាំនឹងដេកលើកំរាលលើភួយលើអីចឹងទៅលើខ្នើយលើអីចឹងទៅដាក់សពកន្លែងចឹងហើយនាងឯនេះហៅនាងរបាំនឹងមកធ្វើជាលក្ខណៈដូចជាស្រឡាញ់ស្និទ្ធស្នាលតែប្រឡំយកអាលំអងរបស់ខ្ញែហ្នឹងមកប៉ះជាមួយនឹងខ្លួននាងខ្លះទៅប្រឡំអីទៅលំោះកើតលំោះហ្នឹងចំពោះនាងរបាំហ្នឹងអេះខ្វាច់សាច់ហ្នឹងដាច់អស់ហើយវាលំោះពេកចេញពីកន្លែងពនាងអាកែមហេសីហ្នឹងមកដល់កន្លែងខ្លួនឯងដេកដាក់ខ្លួនដេកវាចំអាលំអងខ្ញែហ្នឹងដែលគេរៀបទុកឲ្យស្រេចហ្នឹងទៀតលំោះអេះដាច់ពេញខ្លួននាងហ្នឹងមុខលែងស្អាតទៅអេះមុខផងអេះខ្លួនផងហ្នឹងវាឡើងអាលាត់អញ្ចឹងទៅវាលែងស្អាតបាននាងនេះសប្បាយចិត្តអើយរុកលែងស្អាតហើយតែប៉ុណ្ណេះព្រះស្វាមីយើងលែងមើលនាងហើយមើលតែយើងវិញហើយលែងមើលនាងឯងហើយកម្មហ្នឹងឯងបានព្រះដ៏មានពភៈព្រះអង្គប្រជុំអតីតនិទានហ្នឹងមកថានាងមហេសីស្ដេចកាលនោះគឺបានមកជានាងបច្ចុប្បន្នហ្នឹងគឺនាងរោហិណីហ្នឹងមហេសីស្ដេចហ្នឹងដែលចង់គំនុំជាមួយនឹងនាងស្រីរបាំនោះព្រះអង្គសម្ដែងសេចក្ដីហ្នឹងហើយបានព្រះអង្គទ្រង់ត្រាស់ព្រះអង្គត្រាស់ថាសេចក្តីក្រោតក្តីសេចក្តីច្រណែនក្តីសំបីមានប្រមាណតិចតួចក៏មិនគួរធ្វើដែរព្រះអង្គសំដែងអញ្ចឹងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ណាព្រះអង្គសំដែងអញ្ចឹងបានមកដល់ត្រង់ចំណុចនៃពគាថាព្រះអង្គលើកពគាថានឹងមកក្នុងពគាថាទី174ព្រះអង្គសម្ដែងថាកោធាងជាហេវបច្ចហេយមានังសង្យោចនังសពមតកមយៈតានិមរោបស្មង្គអសញ្ញមានังអកិញ្ចនังមានឧបតនទុក្ខាហ្នឹងព្រះអង្គសម្ដែងត្រង់ហ្នឹងគឺគាថាទី174បត្រង់វគ្គទី17កោធវគ្គគាថាដំបូងជាភាសាខ្មែរថា
បុគ្គលក៏បីលះបង់សេចក្តីក្រោធនឹងចេញហើយក៏បីលះបង់មេញចេញក៏បីកន្លងនោះសង្យោជនៈធរទាំងអស់ចោលចេញຕົកទាំងឡាយតែងមិនជាប់តាមបុគ្គលដែលមិនជាប់ចម្ពាក់ក្នុងនាមនឹងរូបមិនមានកិលេសជាគ្រឿងកង្វល់នោះឡើយដែលព្រះអង្គសម្ដែងជាភាសាបាលីបើប្រែខ្មែរមកប្រែមកអញ្ចឹងបងចឹងឥឡូវយើងគិតនៅក្នុងសេចក្តីប្រែហ្នឹងបុគ្គលក៏បីលះសេចក្តីក្រោតចេញដូចនាងរហិនីញាតិខ្ញុំមើលដោយសារអីបាននាងកើតតបៅពេញខ្លួនអញ្ចឹងដោយសារអីគឺដោយសារក្រោតចុះបើយើងគិតសម័យនោះទីងមកដល់បច្ចុប្បន្ននេះតើយើងនៅជាមួយទេសេចក្តីក្រោតថានៅច្រើនណាបងនៅច្រើនហើយវាដាំពូជមកវាបានមកអញ្ចឹងមើលនាងរយណីកើតឡើងដោយសារក្រោតខឹងនាងនឹងស្អាតពេកប្តីមើលទៅនាងនឹងធ្វើនាងនឹងរੂអក្រក់បានប្តីលែងមើលមកមើលយើងវិញដោយសារអីតោសៈគឺសេចក្តីក្រោតហ្នឹងឯងតើបានមករੂអញ្ចឹងអញ្ចឹងអ្នកភ្នែកសិលាវអ្នកមាត់វាចអ្នកស្បែកមិនល្អស្បែកខ្មៅកក្រិចអីចឹងទៅអ្នកច្មោះកប៉ិតអ្នកស្លឹកតិចតិឆិតណាអ្នកដើរប៉ែវអ្នកប្រកិនពីការអ្នកអីចឹងទៅយើងសម័យមកលើកម្មរបស់យើងវិញប្រហែលជាមានតោសៈនឹងច្រើនដែរហ្នឹងហើយដោយសារតែតោសៈនឹងច្រើនទៅបានផលមកវិញហ្នឹងអញ្ចឹងនឹងញាតិញោមពុទ្ធបរិស័ទក៏ជួយពិចារណាគ្នាទាំងអស់គ្នានៅក្នុងសេចក្តីហ្នឹងដែលព្រះតមានវិភពព្រះអង្គសម្ដែងថាបុគ្គលក៏បីលះសេចក្តីក្រោតចេញអញ្ចឹងបើយើងដឹងហើយគួរកុំក្រោតតបហើយមនុស្សយើងច្រើនតែហេដូចគុនថាអញ្ចឹងបានណាប៉ុន្តែគេជេរគេមើងងាយគេដៀលពូជគេនិយាយដើមចាក់រុកហើយបើយើងមិនតបបើយើងមិនតគេថាយើងអន់ណាច្រើនតែទៅវិញនឹងអញ្ចឹងអន់អន់ទៅទៅចង់ឲ្យឈ្នះឈ្នះមកគ្រាកើតទុកមករອບជាតិហ្នឹងទៅចង់ទៅឈ្នះអញ្ចឹងហ៎បើសម្រាប់ពេលខ្លះកុំទៅខ្វល់ច្រើនអាត្មាពីមុនខ្វល់ច្រើនណាគេថាអញ្ចេះទៅកើតបរិខៈថ្នាំងថ្នាក់គេថាអញ្ចេះទៅមកគិតពិចារណាដោយវាមិនតំណងគិតយូរទៅប្របាក់ចិត្តតែម្នាក់ឯងចឹងកុំទៅខ្វល់សំបីតែព្រះនៅផ្គប់ចិត្តមនុស្សមិនត្រូវផងតម្រមយើងមិនតែព្រះស្អីបថុជនត្រឹមលោកកដាណោះមានបានសោតាសកតិអីតើបថុជនធម្មតាប៉ះឆៅដូចគ្នាប៉ុន្តែយើងមានអីទៅហាមខាត់អ្នកដតីឲ្យនិន្ទាឲ្យស្អប់ឲ្យសរសើរបានអត់ទេរឿងនិន្ទារឿងសរសើរគឺជារឿងរបស់ធរបុរាណតាំងពីដើមមកមិនមែនទៅមានបច្ចុប្បន្ននឹងទេមានយូរហើយក៏យូរហើយប៉ុន្តែយ៉ាងណាក៏យើងពិចារណាទៅជាមួយនឹងធរនេះបានធរនេះយកមកអោបទៅសោកឲ្យវិគៀកខ្លួនឯងហើយយើងពិចារណាថាគោះក៏បីលះសេចក្តីក្រោតនេះចេញបើមិនក៏បីក៏គួរគិតតែគួរមិនគួរឬក៏ព្រះគ្រាន់តែសំដែងភូតឯងទេថាមែនទេគួរមិនគួរຕົកទេព្រោះក្រោតនេះຕົកវានាំឲ្យអន្តរាយមិនមែនតែពេលនេះទេអន្តរាយរហូតដល់អនាគតជាតិជាតិបន្តទៀតចឹងទៅក៏បីលះបងចេញនឹងកន្លងសង្យោជនៈធរ
ចោលចេញបាទសាងយោជនៈធរហ្នឹងមានរហូតដល់ទៅ10យ៉ាងឯណោះប៉ុន្តែគាត់បីលះបងដល់មានអ្នកចេញហើយកន្លងបងសាងយោជនៈធរយើងធ្វើមិនបានទេសាងយោជនៈធរមានសកាយតិដ្ឋិអីសិលបតបរមស័រូបរាគៈរូបរាគៈអីតិដ្ឋិមេនះអីយើងទៅមិនរួចទេធ្វើមិនបានគ្រាន់ថាបើយើងយកមកពិចារណាឲ្យมันអាចឲ្យអស់បានប៉ុន្តែយើងធ្វើឲ្យស្រាលស្ដើងម្ដងបន្តិចម្ដងបន្តិចអាហ្នឹងវាគ្រាន់បើជាងមិនធ្វើណាញាតិញោមគ្រាន់បើជាងមិនធ្វើតែមេនះនេះក៏បីលះបងមេនះនឹងចេញលោកអាចារ្យឆឹងកានក៏សរសេរថាមេនះជើងឯកបែកខាងរឹងល្ងងម្លឹងមិនព្រមចុះញោមតែណាមានអ្នកនេះនៅមានតារាបណាប្រយោជន៍ខ្លឹមសារទៅអន្តរាយហើយបើຕົកមានអ្នកអន្តរាយហើយដូចលោកគ្រូអាចារ្យឆឹងកានគាត់សរសេរអញ្ចឹងឯងហើយបើមិនប្រឹងទេវាຕົកមានអ្នកហ្នឹងវាអន្តរាយហើយហើយសង្យោជនៈធរហ្នឹងអញ្ចឹងដែររៀនកន្លងបងចោលខ្លះខ្លះបើមិនបានអស់ទេគាត់ណារៀនខ្លួនឯងអនុវត្តបន្តិចបន្តិចទេយើងធ្វើវាមិនអស់មែនព្រោះយើងជាប្រតិជនហ្នឹងបើសារវាមិនអស់ហ្នឹងហើយបើនៅដល់រាល់ថ្ងៃនេះកើតស្លាប់ស្លាប់កើតអញ្ចឹងឯងចាស់ឈឺឈឺស្លាប់ស្លាប់កើតកើតស្លាប់អញ្ចឹងឯងហើយបើសំដាយថាຕົកទាំងឡាយតែងមិនជាប់តាមនៅបុគ្គលដែលមិនជាប់ចំពាក់ក្នុងកាមមិនជាប់ចំពាក់ក្នុងនាមនឹងរូបក៏តណ្ណាមរូបបាស្មឹងមិនជាប់ចំពាក់នៅក្នុងនាមនឹងរូបសេចក្តីຕົកហ្នឹងវាអត់មានត្រូវមកជាប់ចម្ពាក់បកគលតែមិនជាប់ចម្ពាក់ណានាមក្នុងរូបទេនាមផ្សេងរូបផ្សេងនាមអ្វីដែលមានតែឈ្មោះដូចជាវេទនាសញ្ញាសង្ខារវិញ្ញាណមានឈ្មោះប៉ុន្តែយើងដែរឃើញវេទនាមុខយ៉ាងម៉េចថាអត់ដែរឃើញទេចុះសញ្ញាមុខម៉េចថាអត់ដែរឃើញទេសង្ខារថារត់តែមិនដែរឃើញចុះវិញ្ញាណថារត់តែមិនដែរឃើញអាណាដែលមិនឃើញគឺឈ្មោះថានាមជារូបដៃហ្នឹងជើងហ្នឹងមុខមាត់ហ្នឹងមើលឃើញគេហៅថារូបអញ្ចឹងបើបុគ្គលដែលមិនក្រោតបុគ្គលដែលលះបង់មានអ្នកបុគ្គលដែលកន្លងបងសាងយកចំណេះធ្វើឲ្យរឿងអីដែលសេចក្តីຕົកមិនត្រូវមកជាប់តាមនៅនាម